រដ្ឋសគមជនជីទីគោរពនៅថ្ងៃទី7ខែឧសភាឆ្នាំ2020អញ្ញាធិសុខាពិបាលច័ន្ទបានរីកាយដូចថាច័ន្ទបានរកឃើញករណីនាំចូលចំនួន2អ្នកនៅថ្ងៃពុធសប្តាហ៍នេះនិងគ្មានករណីឆ្លងក្នុងស្រុកឬមនុស្សស្លាប់នោះឡើយនេះបើតាមការដកស្រង់ការចេញផ្សាយនៃសាពតេមានច័ន្ទសិនហួរ អញ្ញាធិសុខាភិបាលចិននៅព្រឹកថ្ងៃប្រហស្ទី7ខែឧសភាឆ្នាំ2020បានរាយការណ៍ដល់ថានៅក្នុងរយៈពេលពេញមួយថ្ងៃពੁੱលប្រទេសចិនបានរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺ Covid-19 ចំនួន2ករណីបំណោះដែលជាករណីនាំចូលមកពីក្រៅប្រទេសចំណាយឯករណីឆ្លងនៅក្នុងស្រុកវិញគឺគ្មានឡើយសំបីតែម្នាក់នៅទូទាំងប្រទេសចិនដូចតែម្ដងនេះបើតាមការចេញផ្សាយដែរទីផ្នែកងារសាបដាមិនចិនសិនហួរក្នុងចំណោម2ករណីដែលជាករណីនាំចូលពីក្រៅប្រទេសខាងលើនេះមានមួយករណីត្រូវបារីការចេញ ក្រុងសៀងហៃក្នុងមួយករណីទៀតចេញពីខេត្តក្វាងតុងជាសរុបចំនួនករណីនាំចូលពីក្រៅប្រទេសបានកាន់ដល់1680ករណីហើយដោយនៅក្នុងនោះមានអ្នកជំងឺចំនួន1434អ្នកបានជាសះស្បើយឡើងវិញខណៈ246អ្នកផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យ8ដន្ល័យក្នុងនោះ5អ្នកស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរទោះជាយ៉ាងណាមិនមានករណីស្លាប់ត្រូវបានរាយការណ៍នៅក្នុងចំណោមករណីនាំចូលទាំងនេះនោះទេដន្ល័យសម្រាប់របាយការណ៍ប្រចាំថ្ងៃថ្ងៃស្អែកពីទូលេខអ្នកជា ស្បាយពីជំងឺកូវីដ19វិញក្រសួងសុខាភិបាលចិនបានបញ្ហាឲ្យដឹងថាចំនួនសរុបនៃអ្នកដែលបានជាសះស្បើយនៅទូទាំងប្រទេសចិនបានកាន់ដល់77957អ្នកហើយបន្ទាប់ពីអ្នកជំងឺចំនួន46អ្នកបន្ថែមទៀតទើបតែបានជាសះស្បើយនិងបានចាក់ចិញ្ចឹមពីមុនទី8កាលពីថ្ងៃពុធបើបកបញ្ចុះទាំងករណីឆ្លងថ្មីថ្មី២ករណីដែលបានរាយការណ៍នៅថ្ងៃប្រហ័សនេះវាធ្វើឲ្យចំនួនករណីឆ្លងសរុបទាំងអស់នៅទូទាំងប្រទេសចិនកាន់ដល់82003 85ករណីគណៈតួលេខនៃករណីអ្នកស្លាប់គឺនៅរាជសារបានត្រឹម4633អ្នកដ odal ពលគឺគ្មានករណីស្លាប់ឡើយសំបីតែម្នាក់នេះរយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះ